phơi mà ngay ban man đấy ảo bà ngày na các bạn pram ngày na nó có bạn buồn ngày na nó có bạn muối tiền thế là bọn này là bọn cái phơi dập nữa bị bờ rôm rán đi nghe nghe bạn phơi thế mà cái áo dập đại trường cái trọ này phơi dập là cái hộp trọ ធ្វើប្រហែលឆ្នាំហើយអូនត្រកនេះឲ្យចាប់ធ្វើប្រកម្មនេះណា อ๋อนี่นี่ตั้งกฎเมื่อปี 83หมอเกิด អូ เมื่ออยู่ហើយ ចោឲ្យចង់សុំអុយពីពុកម៉ែបងប្អូនអត់ដើម្បីឲ្យជួយទិញជួយអី ចង់បានថាឲ្យបងប្អូនយើងនេះក្មេងៗក្មួយក្រោយនេះក៏ជួយត្រឹមត្រូវរបស់យើងពីដើមមកកុំឲ្យបាត់សាប់សូន្យជួយទិញជួយដោះជួយដូរគ្នាឲ្យបានយើងចាស់មានការងារអុយមានតែប៉ុណ្ណឹងបាទតែជ្រាបសួរបងប្អូនបាទនេះមកដល់ផ្ទះឪខ្ញុំឪពូវិនដែលពុកម៉ែបងប្អូនខមមិនពីមុនតាចង់ឃើញឪឃើញម្ដាយពូវិនក៏អាយុប្រហែលអីប្រហែលអញ្ចឹងណាហើយនេះមកដល់ផ្ទះឪខ្ញុំគិតស្ដាច់ធ្វើត្រកនេះត្រកនេះកាមេរ៉ាជួយចាប់ត្រកត្រីបងប្អូនបាទនេះស្ដាច់ធ្វើត្រកឲ្យឪខ្ញុំគឺមហាអំពូស្អាតធ្វើត្រកប្រចាំខេត្តសំរៀបបាទនេះឃើញឪខ្ញុំក៏ធ្វើផ្ទាល់នេះត្បាញបដឲ្យបាទចង់សួរថាពូវិនទិញពីគេទាំងអស់មែនឬក៏មិនចង់និយាយពុកម៉ែបងប្អូនខមមិនពូវិនគិតតែល្អរឿងអីល្អរឿងថាឲ្យពូវិនរកកលឹះមួយថាចង់ថតពីអីกันនេះមើលគ្នាខមមិនសិនអូចង់ឃើញឲ្យពូវិនធ្វើនេះធ្វើនោះគាត់ធ្វើអត់ថ្ងៃនេះអាយុប៉ុន្មានហើយណាដល់ពេលនេះពូវិនមកដល់ដូចតែការខមមិនយ៉ាងឯងអត់ឲ្យពុកម៉ែបងប្អូនខមមិនទៅជាអាសាបងពូវិនលើកខមមិនមកនិយាយតែម្ដងប៉ុន្តែគាត់ថាអត់បានដាក់អាខមមិនលើអេក្រង់ទេណានិយាយទៅតាមនឹងបដ ឲ្យឪពូវិនក៏ធ្វើត្រដាក់ត្រីដាក់ត្រីយើងដែលគេបងសំណាញ់បងអុយណាបងប្អូននោះឃើញទេនោះឲ្យខ្ញុំចាប់ដើមធ្វើហើយមួយថ្ងៃបានម៉ានដែរbà ngày na các bạn pram ngày na nó có bạn buồn ngày na nó có bạn muối tiền thế là bọn này là bọn cái phơi dập nữa ពីបរមរាននេះ nghe bạn phơi thế mà cái áo dập đại trường cái trọ này phơi dập là cái hộp trọ này mình sưu đôi à đây kia cũng pet kia ôi thế នេះ phơi dập nữa này mà phu cái camera miền phơi nữa phơi ban là mình nè cái che hết cái kia phơi thế bị dập đại trường cái này bây giờ chúng ta đâu biết thông lâu đó tối cho miền này mơ này ធ្វើប្រហែលឆ្នាំហើយឪនេះត្រកនេះឲ្យចាប់ធ្វើប្រកម្មនេះណា នេះតាំងគាត់មើលពី82 83មកគាត់មើលអូបានតែមិនពលពូនណាឪធ្វើឡើងតាំងពី82 83មកតាំងពីដូរប្រហុក50ឆ្នាំហើយដូរប្រហុកដូរបែលដូរអុយកំពង់ភ្លុកដល់សពថ្ងៃនេះក៏ថតនៅតែធ្វើទៀតតែចាប់តែរហូតដល់ថ្ងៃនេះក៏ឈប់ទេបននេះគឺថាអត់មិនអាចបំបត្តិបានទេចេះតែខំធ្វើខំក្មេងក្មួយក្រោយគ្មានស្គាល់ថាត្រស្គាល់ថាជាស្គាល់ថាជាដាយជាអុយត្រត្រង់អត់មានស្គាល់ទេបើយើងបោះបង់ចោលទៅបាត់អារបស់បិណ្ឌយើងនេះបាត់ហើយយើងត្រូវតែឲ្យមានបោះបិណ្ឌយើងទៅបើរបស់ក្មេងតាយើងពីដើមមកឲ្យក្មេងក្មួយយល់ថានេះរបស់តាអញចេះនេះឯងតែចង់និយាយថាពុកម៉ែបងប្អូនគាត់ខមមិនពូវិននឹងម៉ូឲ្យដល់ចង់និយាយម៉ូឲ្យដល់ពីរឹសបដ ឯងបងប្អូនបាទខមមិនពូវិនថាមានកូនប្រមាថអីបានពូវិននឹងចង់និយាយថាបន្តវីដេអូទៀតហើយកុំភ្លេចពុកម៉ែបងប្អូនជួយទស្សនាជួយ like ជួយ share ផងបាទនេះហើយកាមេរ៉ាងាកត្រង់តិចទៅចង់សួរឪថាបញ្ជនប៉ុន្មានហើយឪបញ្ជនអីណាឆ្នាំនេះចូល63 64ហើយ63 64ហើយបងប្អូនរួយ64មានពុកម៉ែបងប្អូនចំនួនឪខ្ញុំនេះណាគាត់ចង់ដឹងអាយុបាទក៏ចង់ដឹងអាយុឪពូវិនបាទ63 64ហើយហើយមើលក្នុងលំអទីកាមេរ៉ាមានច្រើនមានជាកាប៉ែត្រួតត្របានទេដល់ពេលក្មេងគ្នាស្គាល់មិនបានអស់ទេអាមួយជាកំប៉ែតអាមួយជាឡាំងអាមួយជាដាយអាមួយជាគ្រប់តែមុខហ្នឹងជានោះចុះគិតមើលធ្វើតាំងពី82 83មកតិចណាហើយធ្វើលក់មិនដឹងជាប្រហែលដងសងជិនទេតាំងពីលទេសគោដល់លមដល់ឡានទៅហើយគិតមើលអត់មានចោលទេសប្ងាយទីតបោចម្ដងមានតែ3ថ្ងៃដេក2យប់3ថ្ងៃដេក4យប់5យប់នោះតបោចដល់ណាដែរតបោចដល់ណាដែរនុយអេបបងធំព្រៃប្រោះបោចដល់ណាបងប្អូនបាទនេះវត្ថុធាតុដើមវានេះបងប្អូនចាំបានមកយកមកដល់នោះឡើងដាច់ជើងមកទៅព្រៃមកបាទ
วันนี้อันนี้สงบเลยอันนี้สงบอ๋อเฮ้ย จังใจถ้าเตือนตะคืนชาวบ้านหนึ่งเพลงจังมันน่ะตึกได้มันเทื่อมันดานะพวกแม่บางปอนบ้านนี้อันนี้สงบอ๋อเฮ้ยบางคนก็อัดมันเกลียดไม่เคยบอกมันเนี่ยคำมันแต่ยกเดิมเชื่อเป็นหน้ายกหมดกรองเจ็ดนะบ้านไอ้เจ๊จ้ำหน่อยเอาไอ้ช่วยไปเจ็ดเดิมมันตึกแต่เพลงไปหกบ้านหกไอ้นะแผลก็บานเลยหรือก็เต้าถนำแผลวิแล้วเมื่อได้แล้วเมื่อเจิงก็ไปขยมเราดูไหมแล้วเมื่อได้แล้วเมื่อเจิงไม่ดำเรียบเจิงกีซีเอ้ยบัดแน่แล้วนู่นโอ้เต้าฟุตสอบมันเอาไอ้หรือเวียนู่นโดยมือสันเจนหรือเวียนู่นอ๋อจิตฟื้นมือสันเจนไอ้แผลเวียนู่นยุงกาก็กี่ตึกเครื่องเท่าเราตุ่มเท่ากี่เลยเราตุ่มเท่ากี่เลยลวกมาเชื่อที่เท่าหนูจะดันตังนะไปหาเรียมเบียสมัยสมัยเนี่ยซอนู่ยืนโยตะช่วยสมบุกมันสมบุกไอ้จะดันบ้านในตาบอกเทิมเทียดยังจำในนะมันนะจะคลาก็สมบุกมันด้วยคลาก็จะเกี่ยวได้อยากคลาก็จะถ้าจะได้ในเรื่องเวียนเอาจังซ่อมไอ้ไปพวกแม่บางปอนอ่ะนำไปช่วยติงช่วยไอ้จังบ้านถ้าอ้อยบางปอนยืงนี่ขโมยกรอยนี่ก็ช่วยเตรียมโตระบยืงปีเดิมมองก็มวยบาดซับโซนช่วยติงช่วยดอกช่วยโดนี่อ้อยบ้านยืงจ่าเมียนกลางเนี่ยโอ้ยเมียนแต่มันเมดในไอ้หนึ่งห้าวจะเฟื่อการเฟื่อเงี้ยหน้ากิโยอายุมันได้เท่าไรเนาะละหายก็อ้อยบางปอนทิศข้างก็อ้อยช่วยเตรียมโตติ่งระบยืงระบโดนตายืงเดี๋ยวผมจะตุ้งอ้อยนี่ก็ช่วยเตรียมโตติ่งซะนะบ้านโดแต่ว่าเคลียร์ปีกาเคลียร์เนี่ยจ่าจะเรียกก็บ้านนั้นนี่เองกันติ่งไตรโหมไอ้ช่วยซับตาช่วยลาช่วยเสียพังเอาช่วยลายช่วยเสียแต่ว่าทางนี้ก็บ้านติ่งอันนี้เองโยติ่งไตรโหมเมดไอ้พวกแม่บางคนให้จ่าตุ่มจ่าอายุ70 80อ้อยแต่เกิดเดาเกิดแจ้ถ้าปุ่งโอ้อยู่ตะบ่อยบ้านลุยจ่าบ้านเตาบ้านเกิดบ้านเตาเตาอ้อยเนี่ยจะลงบ่บันให้พวกแม่บางคนจะสู้ปูวันทาไอ้น้าปูวันจังอ้อยแบบทอดอ่ะแล้ววิดีโอนี้ปูวันทอดปูวันเตือนแล้วซอลแม่ปูวันตีดพวกแม่บางคนคอมเมนต์แต่จังไอ้ทอดเราเป็นที่ปูวันทอดมือเตือนทอดเนี่ยมีคนบอกปูวันปูวันเตือนให้วิดีโอย้ำก็เมียนแต่มันไอ้บากับเพลจุฬาจุเซียช่วยเหลือตะการสมัติพอบอกไม่ยังสับการบอกไม่ยังนี่นะปูแม่ปูมาไอ้ขโมยบัดบองไทยน้ำมวยปูแม่ปูให้วิดีโอช่วยเมียพลังไอ้บากรกลี